ួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់អ្នកលក់ keyboard អភិជននៅក្នុងថ្ងៃនេះខ្ញុំនឹងមកប្រាប់អ្នកនរគ្នាពី keyboard ពីរ model ដែលទីមួយនោះគឺឈ្មោះថា Ula S ប្រភេទ Blue Switch ហើយមួយទៀតគឺប្រភេទ K87 ជាប្រភេទ Blue Switch ដូចគ្នាគឺអានេះគឺជា K87 ជាមួយនឹងអានេះគឺជាប្រភេទ Ula អញ្ចឹងអានេះគឺមាន keyboard លាយពីរពណ៌ពណ៌ផ្ទៃមេឃលាយជាមួយពណ៌សហើយអានេះគឺ Ula នេះគឺពណ៌សសុទ្ធអញ្ចឹង keyboard ទាំងពីរនេះអានេះ100%អានោះគឺ80%អស់គ្នាត្រូវការយកទៅរៀនឬក៏យកទៅធ្វើការ keyboard ទាំងពីរ model នេះខ្ញុំ recommend សម្រាប់អ្នកនរគ្នាដោយសារតែភ្លើងវាវាស្រស់ស្អាតហើយយើងអាចប្រើប្រាស់នៅពេលយប់ដោយមានភាពងាយស្រួលអញ្ចឹងបើសិនជាចង់ដឹងតម្លៃអាចតាក់ទងឬក៏chat មកខ្ញុំផ្ទាល់បានហើយយើងមិនមែនមានត្រឹមតែ keyboard ពីរ model នេះទេនេះនៅខាងក្រោយខ្ញុំនេះទៀតសុទ្ធតែជាប្រភេទ keyboard មានទាំងប្រភេទធម្មតានិង blue switch អញ្ចឹងបើអ្នកគ្នាត្រូវការតាក់ទងមកខ្ញុំបានហើយយើងក៏មានដូចជាដុំបំបីសម្រាប់ iPhone ជាមួយនឹង Android ហើយយើងមាន mouse pad ប្រភេទអាធំធំនេះក៏មានដូចគ្នាអញ្ចឹងបើអ្នកគ្នាត្រូវការតាក់ទងខ្ញុំបាននេះ mouse នៅខាងលើនេះក៏មាន keyboard ក៏មានដុំបំបែក Android iOS ក៏មានហើយ mouse pad ក៏មានអញ្ចឹងមានមួយសពតែម្ដងអញ្ចឹងបើអ្នកគ្នាត្រូវការអាចកម្ម៉ង់ជាឈុតជាឈុតអ្នកគ្នានឹងចំណេញថ្លៃដឹកហើយមាន discount ជូនអ្នកនរគ្នាទៀតហើយវីដេអូនេះមានតែប៉ុណ្ណឹងជួបគ្នានៅក្នុងវីដេអូបន្ទាប់អរគុណ។